នៅក្នុងនេះស្វាគមន៍មកកាន់ជាមួយនឹងវីដេអូថ្មី Subscribe ដាក់សញ្ញារូបកណ្ដឹងដើម្បីទទួលបានជាមួយនឹងវីដេអូថ្មីៗជារៀងរាល់ថ្ងៃថ្ងៃនេះផងដែរខ្ញុំមានដំណឹងថ្មីមួយអ្នកដែលគាត់ស្នេហាជាមួយនឹង Honda Click កន្លង160i ស៊េរីឆ្នាំ 2022 គឺ ចិត្តចេញលក់ជាផ្លូវការនៅក្នុងស្រុកខ្មែរណាបងប្អូនអ្នកគ្នាដោយសារតែព័ត៌មានពីខាងរោងចក្រដំឡើង Honda Camry NCX ហ្នឹងគឺគាត់បានចេញថាសម្រាប់ Honda Click កន្លង160i ស៊េរីឆ្នាំ 2022 នឹងចេញជាផ្លូវការនៅក្នុងខែនេះផ្ទាល់តែម្ដងអញ្ចឹងបងប្អូនអ្នកគ្នាសូមធ្វើការរងចាំហើយអ្នកដែលគាត់ ជិះប្រើពីចាញខ្ញុំឃើញនៅក្នុងភ្នំពេញគឺគាត់ជិះប្រើជាមួយ Honda Click កន្លង160 ហ្នឹងគឺនាំចូលពីក្នុងប្រទេសថៃហើយអ្នកដែលគាត់ស្នេហាជាមួយនឹងរបស់ក្រុមហ៊ុនគឺក្រុមហ៊ុននឹងចេញនៅក្នុងខែនេះផ្ទាល់តែម្ដងអញ្ចឹងពុកម៉ែបងប្អូនអ្នកគ្នារងចាំទាំងអស់គ្នាដោយសារតែម៉ូតូរបស់ក្រុមហ៊ុន គឺនាំចូលពីប្រទេសថៃដូចគ្នាទេពុកម៉ែបងប្អូនអ្នកគ្នាគ្រឿងនាំចូលពីប្រទេសថៃប៉ុន្តែតម្លើងនៅខ្មែរហើយម៉ូតូក្រុមហ៊ុនគឺមាន logo NCX អញ្ចឹងវាស្រស់ស្អាតណាស់ពុកម៉ែបងប្អូនអ្នកគ្នាអញ្ចឹងយើងចាំមើលរូបរាងទាំងអស់គ្នាតើប្រភេទ ABS និងប្រភេទ ធម្មតាហ្នឹងគឺឈ្មោះ CBS ហ្នឹងតើវាមានរូបរាងយ៉ាងណាហើយតម្លៃយ៉ាងណាសម្រាប់ម៉ូតូដែលលក់នៅក្នុងប្រទេសខ្មែរដែលនាំចូលពីប្រទេសថៃគឺមានតម្លៃ $4000 ជាងសម្រាប់ បូកតម្លៃពន្ធហើយសម្រាប់ថ្លៃអត់ពន្ធគឺ $2000 ជាងបាទហើយសម្រាប់ម៉ូតូនេះគឺ update ខ្លាំងមែនទែនពី កន្លង 125 ទៅដល់ កន្លង 150 ឥឡូវ ស៊េរី ឆ្នាំ 2022 នេះគឺវា ស្ទុះកម្លាំងរត់ដល់ 160 cc តែម្ដងគឺកម្លាំងខ្លាំងជាងមុន លបឿនរបស់វាក៏លឿនជាងមុនដែរបាទហើយអ្នកដែលគាត់ស្នេហាជាមួយ Honda Click ប្រកាសជាមិនខកបំណងទេដោយសារតែរូបរាងរបស់វាគឺស្អាតមែនទែនហើយជិះទៅគឺសង្ហាតែម្ដងណាបងប្អូនអ្នកគ្នាបាទវីដេអូថ្ងៃនេះគឺខ្លីទេមានតែប៉ុណ្ណឹងហើយ Think anyone can save me, and honestly I'm not really sure I want saving. I like to be my own worst enemy. There's no risk if you don't try at anything, so I'ma just keep buying everything. See you in the next life.